ឥណ្ឌាក៏វាចូលឆ្នាំដែរណាសូមច្រឡំឥណ្ឌាខ្មែរចូលឆ្នាំដូចគ្នាណាកូនថៃឡាវម៉ាឡេចិនមកប៉ៃបាទយកអូយកត្រូវជិះចូលខ្លះយកទៅទៅដែរណាយេយកទៅគឺបានឆ្ងាញ់អញយកធំហើយមកក្លោមកឡៃឡៃថាខាងដល់ឡាឡៃទីអានោះហ្នឹងចាប់ព្រឹកលោកឡៃទៅទៅតោះតោះតោះហើយលហុងយេសាណាថាមួយអីណាតែតែទីមកហ្នឹងហើយអានេះមកហ្នឹងយារីមកទៅគួងមកដាក់មកមកនេះមកគួងមកដាក់ទៅអានេះគឺវត្តពុទ្ធរាំងស័យបាទនៅវត្តខ្មែរយើងថ្ងៃចូលឆ្នាំទី1ហ្នឹងប៉ុណ្ណឹងងំក្នុងមនុស្សប៉ុណ្ណាតែ
យប់ឡើងចាំមកលេងរំពងបាទនៅកន្លែងនេះបាទមានរំពងវត្តពុទ្ធរៀងសៃមែលប៊នលេលកៅណាយកនេះហ៎មានលេលកៅឡោមិនចាទេមកមើលមកមានរំមានរំផងហើយយកឡានផាត់អត់ទេខ្ញុំមកណៅនៅនេះចាំយកចាំនោះនេះមករំផងតែខុសនេះវាដាក់លីដាដាក់ស្វាត់យកលុយខ្ញុំគួរតែមានកន្លែងទីក្រោយនេះ